សួស្តីអ្នកនេះមកមីស្តងក៏រក PC Game តើអ្នកនេះមាន laptop បន្តិចចង់លក់មែនទេយកមកខ្ញុំទិញមកដែរមិនថា laptop សេរីចាស់សេរីថ្មីខូចអេក្រង់ខូចថ្មយកមកខ្ញុំទិញទាំងអស់ប្រាដែរ។ OK អ្នកនេះថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកនេះនៅម៉ាស៊ីនឈុតតម្លៃ260ដុល្លារប៉ុន្តែមិនមែនមានទាំង monitor ទេប្រាដែរ។ បាទម៉ាស៊ីននេះគឺមកខាងអូនខាងត្បូងឃ្មុំខេត្តត្បូងឃ្មុំដែលគាត់យកទៅធ្វើបទភ្លេងធ្វើអីចឹងទៅហើយគាត់ចង់បាន monitor នេះគាត់កម្ម៉ង់ monitor 32 inch monitor នេះគឺមានតែមួយគ្រាប់ទេប្រាដែរចង់ប្រាប់ថាអញ្ចឹងមានតែមួយគ្រាប់ទេលះបង់ឲ្យគាត់ monitor នេះគាត់ថាបើអសិនយ៉ាបាន monitor នេះគាត់រៀបម៉ាស៊ីននេះចុយយ៉ាបាទគម្រាមចឹងទៀតមក។ បាទ brother គាត់យកម៉ាស៊ីនឈុត260ដុល្លារយកទៅប្រើជាមួយនឹងកម្មវិធីធ្វើបទភ្លេងរបស់គាត់ហើយគាត់យកជាមួយនឹង monitor 32 inch 2K នេះដែលវាស្ដើងហើយ color កោបសេរីហើយគាត់កំងយកទាំងកាស Onikuma K2 មួយគ្រាប់ព្រមទាំងទ្នាប់ម៉ៅ RGB អាធំមួយហើយនឹងទ្នាប់ម៉ៅ RGB អាតូចមួយទៀត brother ហើយ free mouse keyboard មួយឈុតតម្លៃ16ដុល្លារគាត់ព្រមទាំងយកដុំ Wi-Fi មួយទៀត។ OK អ្នកនរគ្នាម៉ាស៊ីននេះគឺកប់សេរីតែម្ដងអ្នកនរគ្នាម៉ាស៊ីននេះវាបូបទៅវាអស់500គុត brother មកទាំងអស់ទាំងដុំ Wi-Fi ទាំងទ្នាប់ម៉ៅអាតូចអាធំទាំងកាសទាំងអីទាំងអស់យូរមកកំ pl តែម្ដងអស់500គុត brother spec 260នេះតបសេរីតែម្ដង brother នេះគឺជាម៉ាស៊ីនតម្លៃ260ដុល្លារជាមួយនឹង monitor 32 2K បើអ្នកនរគ្នាចង់បានឈុតអញ្ចឹងដែរអ្នកនរអាចទេមកបានឬក៏អាចឆាតសួរចំពោះម៉ាស៊ីនមួយនេះហើយម៉ាស៊ីននេះយើងអាចលេងហ្គេមបានច្រើនមែនតើ brother ហើយចំពោះការកាត់តឬក៏យកទៅប្រើធ្វើបទភ្លេងអីមកសំរុំល្មមព្រោះវាមាន SSD RAM 8GB Wi-Fi ជំនាន់ទី3អានេះជាមួយនឹង RX 560 brother គាត់ប្រើជាមួយ monitor 2K នេះកប់តែម្ដង brother ខ្លាំងដល់ម្យ៉ាងទេ brother និយាយទៅគាត់ថាបើសិនជាអត់បាន monitor 32 inch 2K ទេក៏អត់រៀបម៉ាស៊ីនទេកប់ដុតមែនតើដុតមែនតើឥឡូវខ្ញុំថតវីដេអូនេះសម្រាប់ទុកឲ្យអ្នកគ្នាមើលហើយគាត់ឲ្យខ្ញុំថតរូបឲ្យគាត់ដែរដោយសារតែគាត់ឲ្យខ្ញុំថតអារូបទាំងអស់នេះអាអ្វីអវ៉ាន់របស់គាត់ហ្នឹងហើយនឹង monitor ម៉ាស៊ីនហ្នឹងដើម្បីយកឲ្យប៉ាគាត់មើលអញ្ចឹងខ្ញុំក៏ឆ្លៀតអះថតវីដេអូលេងលេងប្រាប់អ្នកនរគ្នាទៅហ្នឹងហើយគាត់គ្រាន់ចាំថាគាត់យក260ប៉ុន្តែអឺគាត់គម្រាមថាអត់មាន monitor ហ្នឹងគាត់អត់យកហើយគាត់ថតឃើញ monitor ហ្នឹងច្បាស់អ្នកនរគ្នាច្បាស់ហើយស្ដើងស្អាតទៀតក៏ប្រារចឹងអ្នកនេះចង់ទិញ monitor ប្រភេទ32 2K អ្នកនរគ្នាអាចមកទិញបាននៅ Goro PC Game យើងមានហ្នឹងហើយហើយនឹងតម្លៃម៉ាស៊ីនមានចាប់ពី260ដុល្លារឡើងទៅសម្រាប់យកទៅ design ធ្វើបទភ្លេងលេង game ឬយើងកាត់ត live stream ផ្សេងផ្សេងអ្នកនរគ្នាអាចតាក់ទងមកខាងយើងពិភាក្សាគ្នាតាក់ទងនឹងការរៀបម៉ាស៊ីនរៀបអីចឹងណាអ្នកនរគ្នាអាចសួរព័ត៌មានពួកខ្ញុំបានអាចពិភាក្សាផ្ដល់ជាប្រឹក្សាសម្រាប់អ្នកនរគ្នាមិនថាទិញ laptop ថ្មីមិនថាលក់ laptop មកទឹកមកវិញមិនថារៀបម៉ាស៊ីនកុំព្យូទ័រមិនថាយកធ្វើការងារអីផ្សេងផ្សេងមិនថាយកទៅលេង game live stream ធ្វើបានទាំងអស់យើងអាចមកសួរព័ត៌មានបាននៅកន្លែង Goro PC Game យើងរីករាយស្វាគមន៍និងរុះរាយរាក់ទាក់ជាមួយអ្នកនរគ្នាអូសួរឲ្យសួរមកអ្នកនរគ្នាអត់ចេះរឹកទេអ្នកនរគ្នាអើយម្នាក់សួររកបង្ហុង។ អូខេអរគុណអ្នកនរគ្នាដែលបានស្រឡាញ់និងរាប់អានខ្ញុំពីបាន Mr. Hong Goro PC Game Brother។